Và hello nâng sự sẻ này chẳng những cho một cái video OTP bao giờ chẳng video OTP này nó nhưng trong này non một nia việc ở bé clip làm bay đạt từ lơ frame bao giờ nâng cái chương design từ lơ page bao giờ nữa chẳng là create nâng mày lỡ create nhung dù làm pi ca hay là bạn chương tới ca và bé create chẳng create nâng mày ra chương đã vía đã bay oi ca design nhung gì nó mi xua nâng ca về đại dương mới ở bên miền consistency có margin less margin right ទៅពេលហ្នឹងមើលទៅវាស្មើគ្នាងាយស្រួលក្នុងការយើង connect container ឬក៏ទៅលើ element របស់យើងហ្នឹងឲ្យវាស្មើគ្នាស្អាតចឹងទៅអូខេអញ្ចឹងយើងមើលនេះជា website control របស់គេមួយគឺខ្ញុំ capture យកមកអញ្ចឹងនេះមើលប្រវែងសងខាងនេះទាំង less និងខាងស្ដាំនិង cache frame របស់យើងហ្នឹងឃើញវាឃើញស្មើគ្នាស្អាតទេអញ្ចឹងcreate ហ្នឹងយើងដាក់ដើម្បីយើងងាយស្រួលមើលទៅពេលយើងដាក់មកគឺយើងទាញtake ទាញរូបរបស់យើងគឺដាក់ឲ្យស្មើតាមទំហំ create ដែលយើងបានចែកទាំងមកដើម្បីយើងងាយស្រួលក្នុងការ design ហ្នឹងទៅអូខេអញ្ចឹងដើម្បីប្រើប្រាស់ create បានយើងធ្វើមិនយើងចុចទៅលើ frame របស់យើងមកនេះចូលមកកាន់នេះយើងមើលពេលថា layout create នេះនេះជាកន្លែងស្រាប់បូកនឹងមួយមកអូខេអញ្ចឹងនិយាយទៅយើងចុចចូលមកកាន់កន្លែង create នេះមកអញ្ចឹងចូលកន្លែង assault create ហ្នឹងគឺយើងដូរយកមកកាន់ column វិញណាអូខេអញ្ចឹងនិយាយទៅ website គឺយើងដូរយកមក column មកអញ្ចឹងនិយាយទៅក្នុងការ design web application អញ្ចឹង column របស់យើងគឺយើងប្រើ12ទេនេះចានេះយើងដូរមកគឺវាចេញទៅ12 column ឯងតមកទៀត margin less ទេគឺវា12 margin សម្រាប់ margin less right ហ្នឹងនេះខ្ញុំយកលេមកនេះគេគឺ margin សងខាងឆ្វេងស្ដាំណាអញ្ចឹងឥឡូវខ្ញុំចង់បាន margin សងខាងលើ margin ខ្ញុំយកខ្ញុំដាក់30ចុះសងខាងអូខេនេះជារឿងខ្លីពេលឥឡូវខ្ញុំដាក់100មក margin អូខេបាទអញ្ចឹងខ្ញុំចង់បាន website របស់យើងពី design មកគឺយើងចាប់តាមពីទំនេះទំ create របស់យើងទៅយើងទុក space វាសងខាងគឺ100ទំហំ100ហ្នឹងទៅតមទៀតកន្លែងgutter នេះគឺជានេះកន្លែងទៅវាងពី grid មួយទៅកាន់ grid មួយអញ្ចឹងgutter ហ្នឹងឥឡូវខ្ញុំយក26មកវារៀងឆ្ងាយអូខេអញ្ចឹងអានេះគឺជាទៅ default សម្រាប់ការ design web application គឺគេប្រើប៉ុណ្ណឹងអញ្ចឹងអ្នកនេះចង់មែនទៅតាមការ design របស់អ្នកនេះអញ្ចឹងខ្ញុំយកលើកតែ default តម្លៃអូខេអញ្ចឹងអានេះយើងចង់បាន color ឲ្យយើងវារៀងសារទីមកយើងបាយយកដិតពេកអូខេយកនេះហោះបានអូខេអញ្ចឹងខ្ញុំ close វាមកអូខេអញ្ចឹងយើងបាន create មួយរបស់យើងឯងអញ្ចឹងទៅយើង design text design សរសេរអក្សរមកយើងចាប់ដើមពីទំនឹងមកអូខេអញ្ចឹងយើងងាយស្រួលមើលក្នុងការឲ្យការ design របស់យើងហ្នឹងកាន់តែងាយស្រួលនិងលឿននេះទៅអូខេអញ្ចឹងក្នុងការប្រើប្រាស់ create គឺមានតែប៉ុណ្្នឹងនេះអញ្ចឹងចាំវីដេអូទី3យើងចូលទៅការ design ទៅលើ page របស់យើងផ្ទាល់តែម្ដង